ាអញ្ចឹងអីអាប៉ាអាប៉ាគេទៅយកទៅណាចៅគេយកទៅកន្លែងនេះយកទៅកន្លែងណាចៅគេទៅខ្លួនគេមកទៅកន្លែងបាក់ផាហើយចាស់គេយកទៅហ្នឹងចាស់គេហ៊ូផ្ទះហ៊ូចំបែងចៅឯងដែរអត់ទេចុះហ៊ូហ៊ូឲ្យយកហេតុអីបានគេមកហ៊ូឲ្យចៅឯងបានផ្ទះណានោះឡើយហ្នឹងចៅអាគូអាដាត់ក្មេងណាស់អានេះអាណាធិបអាដែរអាញាធោនឹងមានប្រអឹមមានបលិសមករស់រើផ្ទះអាដេញប្រជាពលរដ្ឋនៅតំបន់កូនកុកឥឡូវហ្នឹងក្មេងអាយុ8ឆ្នាំវាទុកសោប្រព័ន្ធអត់ឯម៉ែម្ដាយឪពុកវាណាបរិស្ថានគេចាប់ដាក់លើឡានយកទៅបាត់ហើយសុំបងប្អូនជួយអាដេញប្រជាណាមើលផងអាញាធោសុំឲ្យសម្ដេចអាយុជួយនឹងប្រជាណាមើលក្មេងយំក្មេងអាយុ7 8ឆ្នាំសុំឲ្យសម្ដេចអាយុជួយមើលផងនោះអាញាធោមូលដ្ឋានខេត្តកោះកុងធ្វើអាណាធិបតីធ្វើបាបប្រជារាស្ត្រខ្មែរខ្លួនឯងដើររុះរើប្លន់ចាប់អូគេហើយចាប់អូគេគុណនៅយំរុះផ្ទះគេកតិចទៀតហើយចាប់អាដេញអូចាប់អូម៉ែវាយកទៅបាត់ហើយឥឡូវនេះនៅសល់កូនខ្ញុំមកឃើញទុកសោកអាណិតណាជួយជួយទៅទីអីហាតិចទៀតខាត់កបាត់កាន់អស់លីងយកអីកាត់អស់ចៅយកថៅកបាត់យកកបាត់ទៅថៅទៅបាត់អស់ទៀតអឺហើយអាពុកម្ដាយយកទៅបាត់អស់ហើយហើយចាំអញ្ចឹងចៅឯងមានកំហឹងចៅឯងថាម៉េចមិញហ្នឹងខាងឯឡើងហ៊ូចៅឯងថាម៉េចចៅណាថាឲ្យវាតាក់បាញ់ងាប់នៅលើផ្ទះអឺអញ្ចឹងឲ្យចៅហើយតែកំហឹងរបស់ប៉ិនក្មេងអាយុ8ឆ្នាំបានដាក់ទំនាយទៅដល់អាដេញអាញាធួមានសមត្ថកិច្ចមករុះរើផ្ទះអាប្រជាពលរដ្ឋអាណាធិបតីអត់តន់មេឃ្លៀងហ៎ជួយមើលទៅទេអូនចៅអាណាយោលោកជួយមើលទៅលោកអយុត្តិធម៌Thank you.
ខំចាប់បខំកំពុងមករស់រះអាឡំកំពុងមកចាប់ហើយបាទជួយមើលបងពលិះបងសមាជិកឯតាហានបាទមកចាប់តាមម្ដងសូមជួយមើលឲ្យហ៊ុនសែនដាច់ហ៊ុនសែនផងបាទមករស់រងងាប់គ្នាមករស់ផ្ទះរស់អីហ៎បាទមកមើលបាទចាប់បខំតែម្ដងបាទមកធ្វើអំពើហឹង្សាតែម្ដងមានកងធានកងវុធហាត់ចុះមកបាទបាទទៅចាប់យកទៅបាទមកតែម្ដងមកមករងរូបផ្ទះបាទឥឡូវចាប់បខំឡើងឡានហើយបាទសូមដាច់ហ៊ុនសែនឲ្យជួយមើលការខុសទៅដល់ប្រជាពលរដ្ឋមកមកតែប្រខិតប្រខំតែម្ដងអត់មានការនិយាយសម្រាប់ស្រួលស្រួលមួលទេចាប់ប្រខំតែម្ដងបាក់លេខឡូណាអើលេខនេះបាត់តាមឡានមួយទៅជួយសេះហងបងប្អូនជួយសេះឲ្យបានហ៊ុនសែនដាច់ហ៊ុនសែនជួយមើលជួយសេះសេះតគ្នាម្នាក់មួយហ៎